buôn thằng ngày ở phục bà đài nên cái thằng can rục thoát đã xoay rồi cho mới xoay rồi khơi đại được bạt cồn nè mình bạt ố đấy nè bọt chìm riêng khóa nó bạt ồn bạt ỏ linh vì tụt mong tao chưa bọt nó bạt ỏ đời straight way cho nam mình nè room cho mùi đây bạn can rục thoát cồn nè pro mùi sẵn lắc đa rô group cho là họ bằng tọp bị bạt cồn bạtประมาณ khai chơi ống nè ở dạ pe buôn thằng ngày hai nơi tại rô mình khơi tiết từ ở phục mà đài như sầm rạch chất nó trôi từ sả la sang cắt chom chai khăn po san chơi tiết khăn po san chơi nâng ở chui xoay như rô cà pi là như thằng ngày thì đọc buôn khai xây ham sân bạch đằng tam ca ang pi stray mua hâm liêng ở dù học sập chám là ông sấy chỉ nẹt đại lụa đồ bình tĩnh bình tuổi nơi mộc ở rồng chạ ở sạn nơi tiệt chuối phum tuol phùng rô cái này rồng chạ chay nó ngày muốn sang cắt chom chai khăn po san chơi miền sọc cầm nát nơi phum mà rôm khum mà rôm sọc ông cô chi khai cặp bơ đó miền đây chung một bu phiếp ở dụ chặt sập chám ở chỉ kêu bùng riêng cho này vót để sạn nơi tiệt nơi khung phum mà tuol sầm ôn chỉ muốn bring nè khám chở miền pro nô pram nè hai đường sấy chủng luôn buồn nèไอ้ขนมนูโกนจำนวนประมุยเนี่ยรู้ในจมวยปุ๊บหอยเมียนตาโกนใส่ปีเนี่ยที่ได้โมกสนะในเตียชัวลุกายทาโดลุโดจมวยมาได้ด้วยจำนายไอ้โกนโปรได้บัดคลูนู้ชมูพี่ปดดำอายุมาพิมวยชนามโอ้ทำไมเนี่ยจองผ่ายขยมไม่นั่งเรียนบานเติมธนาที่ผมไว้สนะในจมวยปุ๊บเนี่ยบานบ่บ้องเจ้าการศึกษามีในชุบเรียนนะอย่าไปบุญชนามกันลองมาให้บรรทบปีสายกุบมืดแพะมันละอมีมืดแพะเครื่องเย็นเครื่องเหมือนเย็นในที่โน่ก็คลายตัวชีเหมือนนุ่งอย่างเย็นได้ให้ก็ทลบในมันโดนกายปลายปลายเครื่องเย็นเนี่ยพองได้แน่ลูกเจนมาวิ่งบานระยะปีเชียงมือชนามโกนนี่ก็คลายตัวเชียมนุษย์เมียนสเตมันปลอกระไดตีนอใครนะนะปนปนอยู่กับจุนกระดาวอยู่เวนีรีกระดาวออกไปที่อาแหละโจรเตี้ยระหดดอลเย็นดอลเปลี่ยนเย็นหายยืงในแต่เมียนอากาศในขนมกากายปลายจังปันตายบ่กากายปลายวิธีเอายืงขาดบองเฉินนะกากายปลายคลาบสถานเพียบวิครั้งปีอัดอาจได้ไอปีคลาคือไทยยืงประดับอัดบานแต่เตี้ยเวียนนอมเอาสเตยืงเหมือนกรุบยังโดยการในศึกษาหนังมุ้ยนะบ่านั่นก็เลือกอุทธรจังมองเอาดังฉบับตะมองบ่านั่นไงสเตมันกรุบกร้อนหายพวกมาได้หรือกับบอมโอนึกได้บรรทุกบรรทุกสลับแต่โกนโปรนั่งบันเตียงกล่องโอ้สมาธิมันโตมวยเครื่องนับปอใบตองได้ตรองจีเชนตื้อได้ปรับพวกท้าตื้อเตี้ยชั่วระหว่างมาได้นะบานเจ้าพวกมาได้ในใบขี้นี่บ่าในใบขี้นี่เป็นแมนเล่งนี่ที่ก่อนถ้าก่อนในเตี้ยชั่วมวยตื้อดำใบโรซีนะบานจังในเตี้ยมาได้ชั่วแล้วคือท่านในภูมิตัวปุ่งโรได้ในจวบหนึ่งคลุ้นมีลุยใต้มาปอนปรามโรยเรียลตี้สลับแต่บัตรโหดตั้งปีไงที่ดับมุ้ยขายใส่หาที่บาดังได้ทาโหดมาดอลเบลนี่กอดบันดาสวายโรโกนกรุบจรละเหาะตั้งกันรุกทอดดูเนี่ยcáiกันรุกการทาถนัดดักนวมถูกปัตตกรรมยังแต่ให้ก็ทางอย่างนี้ให้ตามโป้ก็บาตามสังกัดไอ้คือทาจังเอาจุยในสวายโรคเอาบ้านแต่ตามรัฐพิษbà mình thử xoay rồi khơi những bơm khơi nhưng tham bệnh bà sẽ tới kháng lưới có ban piu niu đọt bong ôn phải chia rót tầng bà sân chỉ ban khơi nên rụng riêng bà hạ bà hai miền chỉ con po ấy mình lấy cái po bài tong đại tròn đó bà khơi bà hai vây mà phay mùi năm nên trứng chui phèo phong bà chui phèo phong rồi có chui khọt tục ấy trứng á bà ở con sông bà chọc trầm năng hay chun từ nhà sập phi bận to cho lời ní cứ cả này không phải đây mình mà đòn chả cả này không phải đấy cứ không phải đây mình xây hai thật ra sẽ vẫn nó lùi lẹp nắm ngồi đây sầm lập luôn stray mà nè nó cứ tôi chất chỉ mùi năng phải đấy để mình xây mây hay ban thật ra sẽ vẫn hai lẹp năm ngồi đây trongปีกรอบสำหรับสะดวกสะดังเติมบันไดดักยกเติมมันทีเป็ดเลี้ยงกระเป๊ะจุ่มแร่จิปุลการปีวิลเลียมมองปรับไปยุคไงตีดับบ้วนไข่ใส่ห้าในพุ่มบ้วนสังกัดจอมเจ้าคันโปแซนจีสเตรย์ได้เล็บน้ำนั่นคือมีชมวดท่าเซนจันทีอายุมาเพย์ปรำชนะมันบกระบอลเนื้อเตี้ยจะสนะเนื้อเตี้ยกัดหัดขังเลือหายตามประพบบอลเมียนปีสัตว์เย็ดบานไหนดังท่าก็ได้โดยประจันได้มีไฟไม่ในขังไกลเพื่อเอาสังคมครัวซ้ามีพีประกรรมประกอบการปีลิงเกตไงตีดับใบไข่ใส่ฮันนี่เซนจันทีบ้านผักสาเบียจมูกเนี่ยจัดค้างเราโหดสระวังจุกจอมหายบ้านเล็บนำงงเด็กนั่งคือดอลเตอร์ปรำปีกรอบไอ้น้องหายเด็กใบปุบปุ๊มอดสลับสะดุกสะดังก็เติมมา
ម្ដាយប្រទះឃើញបានដឹកតាមម៉ូតូយកទៅលាងក្រពះជំរះជាតិពុលនៅឯមន្ទីរពេទ្យព្រះកុសមៈតាន់ពេលវេលានៅក្នុងមន្ទីរពេទ្យមិនឃើញមានវត្តមានរបស់ប្តីទៅមើលទេឃើញមានតែម្ដាយនិងសាច់ញាតិដឹកមកមន្ទីរពេទ្យបានធូរចាដឹកមកមន្ទីរពេទ្យតែប៉ុណ្ណោះហើយអាការៈហ្នឹងគឺបានធូរស្រាលហើយបានដឹកត្រឡប់ទៅផ្ទះវិញបាទចានេះករណីសំណាងមែនតើនឹងចេះសំណាងហើយដែលអត់គ្រោះថ្នាក់ដល់អាយុជីវិតណាប៉ុន្តែគាត់ប៉ុនប៉ងសម្រាប់ខ្លួនឯងអើយកុំអីបងស្រីអើយបងប្អូនអើយវាជាបញ្ហាស្អីក៏ដោយក៏អាចដោះស្រាយបានដែរឲ្យតែយើងចាត់ទុកថានោះគឺជាបញ្ហាមួយហើយគឺថាយើងព្យាយាមរកវិធីសាស្ត្រនៅក្នុងការដោះស្រាយបញ្ហានោះណាគ្មានអ្វីដែលមិនអាចដោះស្រាយបានទេបើសិនជាបរោះទៅមានថ្មីយើងចាត់ចែងទៅតាមសិល្បៈនៅក្នុងការអូសទាញត្រឡប់មកវិញណាថាតើហេតុអីបានជាគេទៅមានថ្មីដោយសារតែបរោះនោះជាមនុស្សគេហៅថាចូលចិត្តអញ្ចឹងចូលចិត្តអញ្ចឹងពិបាកដែរណាវាពិបាកប៉ុន្តែក្រែងលោដោយប្រការណាមួយឧបមាថាតើអ្នកនោះគេល្អអីតែយើងខ្វះត្រង់ចំណុចណាយើងសាកល្បងកែប្រែព្យាយាមនិយាយលួងលោបានច្រើនគឺថាអាចមកវល់វិញហើយបើសិនជានៅតែដដែលទៅបទល្មើសពីរសំខាន់ទី1បទល្មើសផាត់ក្បត់ទី2បទល្មើសគេហៅថាទ្វេគុណភាពបទល្មើសផាត់ក្បត់មានន័យថាបើសិនជាខ្ញុំការជាមួយសភាអញ្ចឹងណាឧទាហរណ៍សភាទៅមាននេះមាននោះប៉ុន្តែអត់ទាន់ចុះសម្បត្តិអាពាហ៍ពិពាហ៍ទេខ្ញុំអូសទាញគ្រប់បែបយ៉ាងហើយណាអស់ចិត្តអត់ថ្លើមហើយសម្រាប់ចុងក្រោយប្តឹងហ្មងប្តឹងពីបទក្បត់យើងណាទោះព្រមមិនទាន់ជាប់ពន្ធនាគារហ្នឹងនិយាយចឹងឡើងអ្នកផ្ទះខ្ញុំប្តឹងដែរជាប់បដ ដោយជប់និយាយប្តឹងអស់ប្តឹងបន្តករណីជាបន្តបាទអរគុណលើចូលរឿងមួយទៀតគឺថាបើកបរមិនគោរពភ្លើងសញ្ញាចរាចរណ៍ក៏បុករថយន្តមួយគ្រឿងណាចាំមើលបុកយ៉ាងម៉េចយុវជន3នាក់ស្លៀកឯកសណ្ឋានសិស្សសាលាបើកម៉ូតូដូចហោះរំលោភភ្លើងស្តុបស្មារំលោភស្អីរំលោភភ្លើងស្តុបបានបើកទៅបុករថយន្តមួយគ្រឿងដែលកំពុងតែបើកឆ្លងស្តុបបណ្ដាលឲ្យដួលរងរបួសស្រាលទាំង3នាក់អត់ធ្ងន់គ្រាន់បើហើយរឿងនេះកើតនៅវេលាម៉ោង 9:15 នាទីព្រឹកណាថ្ងៃម្សិលមិញចំណុចស្តុបសន្តាគារ Long Bay Plaza ផ្លូវ289កែង528សង្កាត់បឹងកក់ទី1ខណ្ឌទួលគោកតិចហ្មងនេះបាទខណ្ឌទួលគោកសាកសីនៅកន្លែងកើតហេតុបានដឹងថាយុវជន3នាក់ជិះម៉ូតូម៉ាក់ Smart V ពណ៌សតាមផ្លូវលេខ200គ្រប់ច្បាប់ចរាចរណ៍ដោយបើកបំពេញទាំងភ្លើងស្តុបក្រហមណាបើកទៅបុករថយន្ត Toyota ព្រុសពណ៌សណាបើកបរដោយស្ត្រីម្នាក់ជិះតាមផ្លូវ528ក្នុងទិសដៅពីលិចទៅកើតឆ្លងស្តុបអតិភិបមានន័យគេកំពុងឆ្លងស្តុបអតិភិបរបស់គេត្រូវម៉ូតូបើកទៅបុករថយន្តចំទ្វារហៅថាមុខចំហៀងខាងឆ្វេងហ្នឹងហើយទ្វារមុខណាបាទចំហៀងខាងឆ្វេងទ្វារខាងឆ្វេងធ្វើឲ្យរថយន្តហៅថាចំណែកអ្នកជិះវិញគឺថាទាំង3នាក់រងរបួសស្រាលដួលព្រុសទាំងហ្នឹងណារងរបួសស្រាលហើយម៉ូតូនោះក៏ខូចខាតផ្នែកខាងមុខទៅបាទនេះម៉ូតូហ្នឹងម៉ូតូហ្នឹងទេម៉ូតូវ៉ាឃីវមិញស្មានស្អីស្មាស់វីទេក្រោយពេលកើតហេតុរថយន្តនិងម៉ូតូបានបើកទៅអែបនៅចិញ្ចើមផ្លូវចរចាមួយសន្ទុះដោយខាងម្ចាស់រថយន្តទាមទារសំណង$400បាទអូនមានលុយអត់ណាចំណែកយុវជនជាសិស្សសាលាបានទូរស័ព្ទទៅហៅម្ដាយបាទទៅហៅម្ដាយស្មារតីទូរស័ព្ទអន្តរាគមន៍ណាមកជួយអង្វរមកជួយអង្វរម្ចាស់រថយន្តដោយសុខចិត្តទទួល$250បានហើយក្មួយស្រីអើយណាយកយល់ទៅកូនមីងវាអញ្ចឹងទៅហើយណាកូនជប់ធ្វើអញ្ចឹងមែនណាបងប្អូននឹងបើកលឿនណាអត់ស្រួលទេស្តុបក៏ហមហើយនៅតែទៅទៀតណាបើថាស្តុបវានៅលឿងយើងគ្រាន់ទៅតិចបានណាយើងលើកដៃលើកជើងទៅសុំគេទៅបើយើងបញ្ញាប់ក៏ហមហើយហ្នឹងនៅតែប្រឹងទៅទៀតបាទរឿងហ្នឹងគឺសិតតែជារឿងបបាក់ហើយបាទអរគុណណាហើយអញ្ចឹងដោយសារតែរឿងហ្នឹងវាកើតនៅម្ដុំទួលគោកម្ដុំគេហៅថាស្អីមិញស្អីឡុងបិចផ្លាសាកន្លែងហ្នឹងมันមានគេហៅថាសាលាបឋមសិក្សាមួយគៀកហ្នឹងខ្ញុំនិយាយរឿងខ្ញុំតំងទៅពីដើមឡើយកាលចូលធ្វើគេហៅថាអ្នកកសែតដបងឲ្យតែមនុស្សជុំគឺសម្រុកចូលហ្មងចូលតែមើលហ្មងចូលទៅដើម្បីធ្វើព័ត៌មានដល់ពេលម៉ោង11ខ្ញុំជិះម៉ូតូមួយមិត្តភ័ក្តិក៏ឃើញមនុស្សឡងជុំសម្រុកចូលទាំងបណ្ដាកង់ផងទាំងស្អីផងមាននគរបាលនគរអីផងទៅវូពេញនឹងខ្ញុំប្រាប់ទៅឈប់បាតកម្មមកយើងបានមួយរឿងឯពេលនេះដល់ពេលចូលដល់ពូមានកាយពូហ្នឹងរឿងយ៉ាងម៉េចពូថាទេគេមកយកកូនគេចេញពីសាលាតាអូខ្វះគេជាងស្អីទៀត
máu đọc môi côn cái tranh bị giá khi mà do côn kia dư tha cái bắt cảm chạm mà cái có mấy ban mà riêng riêng dương tập bồn cái này ở côn lấy sông mà nhà sầm rạ một lệ sân để tiết chạm chuẩn bị chun po để miền lo chỉ trả tiết chỉ khai ra vẹn bánh chọc tầm đấy